ការកសាងសម្ពីបុណ្យអ្វីដែលអាចលះបង់ទៅបានអ្វីដែលអាចធ្វើទៅបានសម្រាប់សង្គមជាតិសម្រាប់បងប្អូនជនរួមជាតិសម្រាប់មនុស្សជាតិខ្ញុំព្យាយាមធ្វើឲ្យអស់ពីលទ្ធភាពដែលអាចធ្វើទៅបានខ្ញុំមិនខ្លាចការនឿយហត់ខ្ញុំមិនខ្លាចការលំបាកអីទាំងអស់ការលះបង់ប៉ុណ្ណាអាចធ្វើទៅបានគឺធ្វើឲ្យអស់ពីលទ្ធភាពមើលទៅគ្រប់រឿងរ៉ាវទាំងអស់នៅក្នុងលោកនឹងរបស់គ្រប់យ៉ាងទ្របយុះកាមសុខនិងវត្ថុគ្រប់យ៉ាងទាំងអស់ដែលយើងមើលឃើញនៅជុំវិញខ្លួនយើងក្តីវាមិនមែនជារបស់គេហើយវាក៏មិនមែនជារបស់យើងហើយគេនឹងដែលយល់ច្រឡំថាជារបស់គេនឹងក៏វាមិនមែនជារបស់គេនឹងទៀតវាសិតតែជាការយល់ច្រឡំរបស់សត្វលោកទាំងអស់លុយឡានផ្ទះយន្តហោះអ្នកមានលុយជីដល់កតុំហុយយន្តហោះណាក៏ដោយអារបស់ទាំងអស់នឹងក៏មិនមែនជារបស់គាត់ហើយរបស់ទាំងអស់នឹងក៏មិនមែនជារបស់យើងពីព្រោះរបស់ទាំងអស់នឹងសិតតែអនត្តាអនត្តានឹងគឺភាពទទេស្អាតអញ្ចឹងគ្រប់យ៉ាងរូបភាពទាំងអស់សិតតែជារូបភាពមិនពិតដែលបន្លំបំភាន់ភ្នែកបើយើងដឹងថាវាជានុយហើយយើងជាត្រីយើងទៅស៊ីនុយនឹងធ្វើអីទាំងអស់នេះគឺសិតតែជានុយរបស់មេទាំងអស់នៅក្នុងការពង្វក់បំភាន់ដែលធ្វើឲ្យសត្វលោកងប់ជ្រប់នៅក្នុងយួរទ្របកាមសុខរបស់ទាំងអស់នឹងវាមិនមែនជារបស់អ្នកណាម្នាក់ការស្រឡាញ់ហួងហែងការយល់ច្រឡំការភ័ន្តច្រឡំវាបន្តជាច្រើនអាណាចក្រជាតិមកហើយជាច្រើនមហាកັບនៃផែនដីហើយដូចខ្ញុំធ្លាប់និយាយពីវគ្គវគ្គមុនអញ្ចឹងមនុស្សយើងធ្លាប់កើតទាំងអស់ជាទេវតាជាព្រំជាអរូបព្រំជាប្រអិនត្រាធិរាជាស្ដាច់ផែនដីគឺយើងធ្លាប់ហើរឆ្លងទាំងអស់មិនថាជានិមន្តសពមុខមន្ត្រីជាអ្នកមានមហាសេដ្ឋីអ្វីអ្វីគ្រប់បែបយ៉ាងយើងធ្លាប់វល់កើតចាស់ឈឺស្លាប់ជាឪពុកម្ដាយជាបងប្អូនជាកូនជាសាច់ញាតិគ្នាគឺយើងធ្លាប់វល់ភពកើតចាស់ឈឺស្លាប់នឹងរាប់មិនអស់អាណាចក្រជាតិមកហើយព្រះអង្គឲ្យយើងយកកំណាត់ឆ្អឹងខ្មោចរបស់យើងគ្រាន់តែក្នុងមួយកັບនៃផែនដីនេះណាគឺគ្រាន់តែឆ្អឹងរបស់យើងកោពេញមកផែនដីហើយចេះតងរាប់ជាច្រើនកັບផែនដីមកទៀតអញ្ចឹងគំនោសង្ខារធម៌នេះគឺវាអាណាចវាអនន្តជាតិប្រមាណមិនបានរាប់មិនអស់ចិត្តបដិសន្ធិកើតស្លាប់កើតស្លាប់នេះកើតរលត់កើតរលត់នេះគឺវារាប់មិនអស់ដែលវគ្គមុននេះទៅបន្តិចនេះខ្ញុំបានញែកហើយឲ្យបងប្អូនបានយល់ហើយថាយើងកុំឲ្យច្រឡំថាតើតែយើងផុតដង្ហើមយើងចត់តេយើងស្លាប់តាមពិតយើងកើតរលត់កើតរលត់នេះសូម្បីតែយើងកំពុងតាំងនៅនឹងក៏វាកើតរលត់ដែរទាំងរូបកាយនិយាយជាសរុបមកខណ្ឌទាំង5រូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺមានការកើតរលត់ក្នុងល្បឿនដ៏លឿនបំផុតរាប់លានលានលានដងក្នុងមួយវិនាទីដែលភ្នែករបស់យើងមើលទៅថាដូចជាយើងនៅមានជីវិតតាំងនៅឬក៏វត្ថុនៅជុំវិញខ្លួនយើងថាតាំងនៅតាមពិតសត្វកើតរលត់ភ្លាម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 នឹងចត់តេបដិសន្ធិនឹងគឺលឿនបំផុតកើតរលត់នេះដែលភ្នែកយើងមើលមិនទាន់អញ្ចឹងមនុស្សទាំងអស់មានអីទៅខ្លាចរឿងស្លាប់វាអត់ត្រូវខ្លាចពីព្រោះការកើតស្លាប់នឹងក្នុងមួយវិនាទីនេះមិនដឹងប្រមាណលានដងពីព្រោះការកើតរលត់នេះគឺលឿនជាងល្បឿនពន្លឺរាប់លានលានដងសូម្បីត្រឹមតែល្បឿនពន្លឺដែលឆេះរលត់នៃអំពូលភ្លើងនេះអំពូលម៉ែត្រដែលតាមសក្សេសហៅអំពូលទឹកអំពូលទឹកអំពូលម៉ែត្រអាមភ្លឺផ្លូវភ្លឺនៅក្នុងផ្ទះសបាយយើងទូរទស្សន៍កុំព្យូទ័របងប្អូនមើលទូរទស្សន៍ស្មានទូរទស្សន៍នឹងឆេះជាប់ហើយអត់ទេណាឆេះរលត់ឆេះរលត់ទេតែអាការឆេះរលត់នឹងគឺស្អីគេគឺល្បឿននៃពន្លឺភ្នែករបស់យើងមើលមិនទាំងទាន់ថាអានឹងវាឆេះរលត់ផងស្មានតែវាឆេះជាប់ទោះតែយើងដកភ្លើងទៅបានវារលត់ហាច់ចឹងទៅអានឹងមិនដឹងថារលត់តាមពិតអាកំពុងតែយើងមើលរឿងមើលអីនៅក្នុងទូរទស្សន៍នោះអីនឹងគឺឆេះរលត់ហើយល្បឿនពន្លឺគឺមានល្បឿន300,000គីឡូម៉ែត្រក្នុងមួយវិនាទីតែការឆេះរលត់ខណ្ឌ5គឺមានល្បឿនច្រើនជាងរាប់លានលានដងក្នុងមួយវិនាទីដូចគ្នាគឺលឿនជាងល្បឿនពន្លឺឆ្ងាយណាស់សម្រាប់បញ្ញាញាណដែលឈានឡើងដល់កម្រិតកំពូលតាមច្រកទ្វារការប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនក្នុងវិបស្សនាកម្មដ្ឋានបងប្អូននឹងឃើញការឆេះរលត់នេះបងប្អូននឹងឃើញពីសច្ចធម៌ពិតនៅក្នុងចក្រវាឡតាមការបង្ហាត់បង្ហាញរបស់ព្រះពុទ្ធបរមគ្រូនៃយើង